ហើយនេះទស្សនភាពពេលព្រឹកនៅលើកប៉ាល់ កែជួយយកបាយសាច់កុំដួបាយក្តាំងដួបាយក្តាំងយើងធ្វើអី អថតដៃណាថតដៃថតជើងទេ ខ្ញុំប្រាប់គេនឹងខ្លាញ់អ្នកខ្លះគាត់អត់ពេញចិត្តឲ្យថតចឹងណាបងប្អូន បាយមិន តាមនេះបាទ បែបគេរកបាយខយ៉ាបង ចាននឹងហូបអត់ទេ ស៊ីយប់ទៀតណា អាយយ នៅនេះមិនបានទេណាបងប្អូនអត់ធ្វើការក៏ដួសបាយទុកហូបពេលយប់ដែរបើដូចខ្ញុំបងខ្ញុំអត់ដែរហូបយប់ទេព្រោះខ្ញុំអត់ថាខ្លាចហូបទៅវាធ្លាប់អញ្ចឹងហើយទោះធ្វើការមិនធ្វើការក៏ខ្ញុំអត់ហូបដែរខ្ញុំហូបយប់លុះត្រាតែពេលខ្ញុំមានអារម្មណ៍អត់ស្រួលខ្លួនទៅលេបថ្នាំលេបអីទៅក៏ខ្ញុំដួសហូបបន្តិចទៅហើយឡើងមកលើកប៉ាល់នេះសុំសាកអាស្រ័យនៅលើកប៉ាល់គេណាបងប្អូនអត់បានធ្វើការធ្វើងារអីទេដល់ពេលក៏ហូបបាយហូបបាយហើយក៏ដេកសម្រាកទៅអ្នកខ្លះក៏គាត់អើយទៅស្ទូចត្រីស្ទូចមឹកអីអញ្ចឹងទៅហើយបើដូចបងប្អូនខ្លះគាត់ចេះលេងល្បែងប្រជាប្រិយគាត់គាត់លេងកែអបសុកទៅបើដូចខ្ញុំអញ្ចឹងខ្ញុំឆ្លៀតកាត់វីដេអូថតវីដេអូបញ្ចូលសលេងអីតែឯងឈួតអីតែឯងហ្នឹងឯងហើយបើដល់ម៉ោងហូបបាយក៏មកដួសបាយហូបធម្មតាទៅទាំងគេទាំងយើងណាបាននិយាយពីជនជាតិខាងកម្មករផ្នែកខាងកប៉ាល់ហ្នឹងគាត់ធ្វើការជាប្រចាំរាល់ថ្ងៃហ្នឹងឯងហើយនៅកប៉ាល់នេះពេលយប់ឡើងគេខ្មែរយើងស្ទូចមឹកបានច្រើនច្រើនដែរព្រោះកប៉ាល់នេះមឹកស៊ីមែនត្រីក៏ស៊ីមឹកក៏ស៊ីអញ្ចឹងហើយខ្មែរយើងស្ទូចបានច្រើនច្រើនណាស់។